ឡាននេះហាគឺ top spec ហើយលក្ខណៈ spec premium ជូនបងបងឡានលក្ខណៈគ្រួសារ7កៅអីដែលកំពុងតែផ្ទុះនៅក្នុងបណ្ដាញសង្គមក្នុងការចាប់អារម្មណ៍ហើយឡាននេះហាគឺ top spec ហើយលក្ខណៈ spec premium ជូនបងបងអញ្ចឹងបើសិនជាយើងមានឡាននេះហាមិនថាយុវវ័យមិនថាចាស់ចាស់នៅក្នុងក្រុមគ្រួសារអាចប្រើប្រាស់បានទាំងអស់គ្នាសំខាន់លក្ខណៈគ្រួសារ7កៅអីទទឹង1ម៉ែត្រ8.40បណ្ដោយរហូតដល់4ម៉ែត្រជាងកម្ពស់1ម៉ែត្រ7.8អញ្ចឹងបងបងខ្ពស់ធំទលាយជីអស់គ្នានៅក្នុងក្រុមគ្រួសារយើងហ្មងបើចង់ដឹងសូមទស្សនាវីដេអូនេះដល់ចាប់ជាមួយនឹង admin តោះទៅមើលរូបរាងមកជុំវិញឡានជាមួយនឹង admin ទាំងអស់គ្នា។ឡាននេះម៉ាស៊ីន1.5តាក់បូសំខាន់គឺមានកាមេរ៉ា360 auto follow ល្បឿនឡាននៅពីមុខរក្សាកម្រិតមុនបុកប៉ះបាន3កាំ daytime បងបងចង្គៀងគោចសំបី fog light ក៏គោចដែរភ្លឺច្បាស់ហើយ sensor 8គ្រាប់មុខ4ក្រោយ4យ៉ាន់កង់គឺ18អ៊ីងមាន sensor កង់បងបងមានត្រៃមុតដូចក្នុងការបើកបោះបាន5ស្ថានភាពផ្លូវបើកាមេរ៉ាវិញបងបងកម្រិត HD 360ហ្មងហើយមកគ្រួសារយើងបើសិនជា7នាក់មានឡាននេះមួយគឺប្រើអស់គ្នានៅក្នុងក្រុមគ្រួសារអញ្ចឹងបើសិនជាបងបងចាប់អារម្មណ៍ហើយចង់បានលក្ខណៈគ្រួសារ7កៅអីប្រើអស់គ្នាទិញតែម្ដងគឺចំណេញហ្មងអញ្ចឹងកុំភ្លេច chat សាកសួរព័ត៌មានលម្អិតជាមួយនឹងអ្នកលក់បានគោរពជំរាបលា Drive your ambition. Mitsubishi Motors.